ទៀតក៏តែមើលរឿងបញ្ហាតានតាំងរឿងកោះតៃវ៉ាន់ទូតឯកជនមុនត្រីថ្នាក់ខ្ពស់របស់សហរដ្ឋអាមេរិកមួយរួមបានលើកបាទមុនត្រីថ្នាក់ខ្ពស់របស់ចិនមួយរួមបានលើកឡើងថាសហរដ្ឋអាមេរិកនឹងមិនអាចយកឈ្នះចិនដោយប្រើប្រាស់បញ្ហាកោះតៃវ៉ាន់នេះបានទេការលើកឡើងនេះក៏បានការមើលឡើងស្រាវជ្រាវពីស្ថានភាពតានតាំងរឿងកោះតៃវ៉ាន់បានមានភាពពុះកញ្ជ្រោលឡើងចាប់តាំងពីក្រោយដំណើរទស្សនកិច្ចប្រធានសភាររបស់សហរដ្ឋអាមេរិកទៅកាន់កោះតៃវ៉ាន់ ការពីដើមខែសីហាកន្លងមកនេះនឹងមានការជួបមន្តថៃអំពីលោកណនរីណាអ្នកតាមດ້ານព្រឹត្តិការណ៍អន្តរជាតិនិយាយពីទៀតរបស់ទ្រទោះពលរដ្ឋមាន BTV ជួបលោករីណាតាមន្ត្រីថ្នាក់ខ្ពស់ចិនដែលបានលើកឡើងនេះតាចិនបានមើលឃើញពីចំណុចសំខាន់សំខាន់ណាខ្លះដែលអាចឈានទៅសន្និដ្ឋានបានថាសហរដ្ឋអាមេរិកនឹងមិនអាចឈ្នះចិនបានដោយប្រើប្រាស់បញ្ហាតាមតាំងរឿងកោះតៃវ៉ាន់នេះបាទបាទនៅក្នុងដំណណ្ណទស្សនៈកិច្ចរបស់លោកលីចាងស៊ូ ជាមន្ត្រីថ្នាក់ខ្ពស់លំដាប់ទី3នៃបកគមនិសចិនហើយលោកជាប្រធាននៃគណៈកម្មការចិនត្រៃសភាប្រជាជនចិនទៅកាន់ប្រទេសរុស្ស៊ីនិងបានជួបជាមួយនឹងប្រធានសភាប្រធានប្រជាធិបតេយ្យរបស់ប្រទេសរុស្ស៊ីលោកស្រីវ៉ល ेंटीना មាត់វីងកូដែលបានជួបប្រស័យទាក់ទងនិងបានលើកឡើងអំពីព្រឹត្តិការណ៍ថ្មីថ្មីក្រោយពេលដែលអាដាំសន័យមួយរូប ផ្នែកកងទ័ពអាកាសរបស់សាររដ្ឋអមរនឹងធ្លាប់និយាយប្រាប់អ្នកសារព័ត៌មានថាខ្លួននឹងធ្វើឲ្យការវាលបាហាណាមួយរបស់ចិនទៅកាន់កោះតៃវ៉ាន់នឹងគឺមានការលបបាក់នេះគឺជាសកម្មភាពមួយក៏ដូចជាការធ្វើអត្ថាធិប្បាយមួយដែលធ្វើឲ្យចិនខឹងហើយលោកលីចាន់ស៊ូក៏បានលើកបញ្ហានេះមកនិយាយដែរថាក្នុងករណីណាក៏ដោយសាររដ្ឋសាររដ្ឋអមរមិនអាចទប់មិនមែនថាយកឈ្នះទេគឺចង់ថាទប់អធិពល ការឡើងរបស់ចិនការពង្រីកខ្លួនទាំងបញ្ហាសេដ្ឋកិច្ចទាំងបញ្ហាបច្ចេកវិទ្យាទាំងបញ្ហាដំណើរប្រកម្មផ្នែកយុទ្ធារបស់ចិននឹងគឺធ្វើឲ្យសាររដ្ឋចិនពេលច្រើនទស្សវតមកឲ្យដើម្បីរលេះរកហ្គេមຫນ້າមួយដើម្បីទប់ឲ្យចិនមានការលំបាកកំឲ្យវាកំឲ្យវាសាររដ្ឋអំរិកម្នាក់កំឲ្យដើរហួសឬក៏ដើរលឿនពេកជាងសាររដ្ឋអំរិកអញ្ចឹងលោកលីទៅបានបញ្ជាក់ថាអា សាររអាមរិចបានបានបណ្ដោយឲ្យមានដំណើកទស្សនកិច្ចរបស់លោកសេនណនស៊ីប៉ាឡេស៊ីមកកាន់កោះតៃវ៉ាន់យកការកលងមកគឺជាការរំលោភលើអធិបតេយ្យនិងបូរណភាពទឹកដីរបស់ចិននេះគឺចង់យកเกมមកកោះតៃវ៉ាន់ហ្នឹងមកលេងដើម្បីគ្រប់ដាប់ឬក៏ដើម្បីទប់អធិពលរបស់ចិនកំឲ្យចិនមានការជឿនលឿនឬក៏រិះគំរាមកំហែងក្នុងកាលណាប្រដ ਾਇ យឬក៏ទទួលស្គាល់គោលនយោបាយចិនតែមួយហើយមិន ហើយតាមមិនរោកលេសផ្សេងដើម្បីទប់ជាមួយចិនទេធ្វើឲ្យចិននឹងមានអឥទ្ធិពលខ្លាំងអញ្ចឹងហើយបានជាលោកលីបានលើកឡើងថាសាររដ្ឋរនិតជាច្រើនទោះសវត្តបោកនេះគឺមានហ្គេមជាច្រើនដែលយកមកលេងក្នុងនៃទប់អឥទ្ធិពលរបស់ចិនបច្ចុប្បន្ននេះ គឺយកភាពតានតឹងនៅកោះតៃវ៉ាន់ដែលបង្កឡើងដោយលោកសេនណាន់ស៊ីប៉ាឡេស៊ីជារំលោភកិច្ចការផ្ទៃក្នុងឬក៏រំលោភអធិបតេយ្យភាពបូរណភាពទឹកដីរបស់ចិននេះមកដើម្បីដាក់សម្ពាធលើក្រុងប៉េកាំងថាក្រុងប៉េកាំងនឹងគឺមានលេះឬក៏តែងតែចញ្ចឹមចិត្តដើម្បីកសោកយកកោះតៃវ៉ាន់ត្រឡប់ទៅវិញក្នុងនេះនោះ គឺដំណើរទស្សនកិច្ចរបស់លោកសីនេះហើយដែលធ្វើឲ្យក្រមអបអគមនៅកោះໄតវ៉ាន់ឬក៏ក្រមព្យាយាមផ្នែកខ្លួននៅកោះໄតវ៉ាន់ហ្នឹងគឺក៏ជ្រូលឡើងចាំងទាមទារឯករាជ្យដោយសម្អាងការជួយជ្រោមជែងពីសរដ្ឋអាមេរិកដែលលោកបញ្ជាក់ថាការធ្វើទាំង lain សកម្មភាពទាំង lain ទាំងធ្វើទាំង lain របស់សរដ្ឋអាមេរិកឬក៏ពីក្រមវ៉ាស៊ីនតោនដើម្បីក្របអធិពលកំឲ្យចិនរីកធំឡើងនោះគឺវាមិនអាចទៅរួចទេ អចិនក៏មានមិត្តភក្តិច្រើនដែលនៅគ្រប់ត្រូលប្រទេសចិនហើយក៏ដូចជាប្រទេសទាំងអស់នៅលើសកលលោកគឺគ្រប់ត្រូលគោលនយោបាយចិនតែមួយគ្មានចិនទី3នៅលើโลกនេះទេដូច្នេះការដែលសាររដ្ឋអាមេរិកធ្វើបែបនេះក្នុងចេតនាតែមួយទេគឺទប់អធិបតេយ្យរបស់ចិនទប់កំឲ្យចិនហ្នឹងងើបឡើងលឿនពេកឬក៏កំឲ្យចិនហ្នឹងវ៉ាខ្លួនឯងដែលជាមហាអំណាចពិភពលោកយូមឲ្យនោះបាទចង់ដឹងពីស្ថានភាពតានតឹងនៅ ដែនសមុទ្រជុំវិញកោះតៃវ៉ាន់និងបញ្ហាតានតឹងផ្នែកការទូតពេលដំណើការចុងក្រោយនេះតើស្ថានភាពឥឡូវនេះយ៉ាងណាហើយលោករីណាបាទរយៈពេលពីរសប្តាហ៍មកនេះស្ថានភាពមានការមានភាពតានតឹងខ្លាំងជាងមុនដោយសារតែដំណើកទស្សនកិច្ចជាបន្តបទបពីខាង សហភាពសអារ៉ាមរិកផងពីខាងបារាំងពីខាងប្រទេសជប៉ុនគេទៅកាន់កោះតៃវ៉ាន់ដែលគេមើលឃើញថាស្រររំរិញឆ្លៀតជំរុញឲ្យដៃគូរបស់ខ្លួនឬក៏មិត្តភក្តិរបស់ខ្លួនឆ្ល ائل ទៅកាន់កោះតៃវ៉ាន់ជាការបង្កើនសកម្មភាពឬក៏រុញឲ្យចិនខឹងកាន់តែខ្លាំងឡើងម្ដងពីរនេះគឺក្រៅតែពីការចុះហត្ថលេខាលើបញ្ហាសវនកម្មរវាងប្រទេសទាំងពីរហ្នឹងគឺមិនទាន់មានអ្វីថ្មីទេសម្បិតតែការវិភាសាផ្នែក បម្រាមរੂអាកាសធាតឬបញ្ហាបតិឋានផ្សេងទៀតដែលសាររដ្ឋអាមេរិកเตรียมទីឲ្យមានការវិកគ្រោះយុបលឬក៏ការប៉ះប្រឆាំងតកតងផ្នែកយុទ្ធាក្ដីផ្នែកបម្រាមរੂអាកាសធាតក្ដីរវាងប្រទេសទាំងពីរនឹងគឺចិនเตรียมទីឬក៏ដាក់លក្ខខណ្ឌមុនរួចឲ្យឲ្យសាររដ្ឋអាមេរិកចម្រះចោលនៅឥទ្ធិពលអវិជ្ជមានកឡងម៉ោននេះសិនទើបអាចមានការវិកគ្រោះយុបលឬក៏ការវិភាគសាណារមួយរវាងប្រទេសទាំងពីរនឹងកើតឡើង បាទសូមអរគុណលោកវិញណាយើងនៅបន្តតាមដានអំពីស្ថានភាពថាជុំវិញកោះតៃវ៉ាន់នេះបន្តទៀតក៏ដូចជាបញ្ហាតានតឹងខាងផ្នែកការទូតរវាងចិននិងសហរដ្ឋអាមេរិកបាទសូមអរគុណជម្រាបលាបាទអរគុណ